លោកទាំងមូលដែលខិតខេរហូតសប្តាហ៍អាស្រ័យដោយសភាវៈទីរួបរួមគ្នាផងបំផ្លាញគ្នាផងឯកភាពគ្នាផងតស៊ូគ្នាផងតស៊ូដើម្បីឯកភាពឯកភាពក្នុងការតស៊ូអ្វីអ្វីទាំង